ពើតឌីញោមប្រុសស្រីកណខ្លាចខ្លាចខ្ពស់អត់ហ៊ានអត់ហ៊ានអត់ខ្លាចខ្ពស់កណអត់ហ៊ានក្បែរស្យើបនោះកលែងឡានចតនោះអូយ៉ាអប្រាញ់មួយស្វាគេចុះចៃគ្នាគេចុះទៅណាចុះទៅក្រមផ្លូវពីដើមដឹងបងស្មៃពីដើមបានឡើងមួយណេះមែនទេគ្នាមកធំៗជាងគេប្រាសាទនេះនេះកាត់មកចាប់ព្រោះគេផលិតទៀតផលិតផលិតយ៉ាទៅជួបអីនៅវិសពីបោកសុខសិនមកនៅព្រៀបហៀរញោមមានទឹកណាអូអូហ្នឹងហើយណាណាជុកពោះណាចាក់សោត្រេកទឹកគញូងតែពីពូចនេះធំនេះ
កណ្ណាប្រើផ្ទះបានហីបានហើយអូនេះទឹកខំប៉ុណ្ណេះរបៀបមាននេះវាអញ្ចឹងអើគេមិនទីអញ្ចេះនៅទួយតាពេកនោះនោះយ៉ាងតែនេះហឹមគ្រប់ដាក់នេះដឹងពេញយូរ